រដ្ឋាសនិកជនបរធនបាលកិច្ចបានបង្កើននៅក្នុងទំនុកចិត្តនៅក្នុងការធ្វើអាជីវកម្មលើប្រតិបត្តិការនៃលំហមូលធនការផ្ដោតនៅក្នុងទំនុកចិត្តនិងការប្រយោគបញ្ញាមរបស់វិរិយយកិនតាមរយៈការចាប់ដៃគូជាយុទ្ធសាស្ត្រក្នុងការវិរិយយកដោយប្រយោលនៅក្នុងវិស័យដែលពពន់ដោយបរធនបាលកិច្ចបានទានាដល់ហានិភ័យនៅក្នុងប្រតិបត្តិការលំហមូលធនអាដាមសុកដារាអកេនិយុនិយត្តកបរធនបាលកិច្ចនៃសេវាហេរិញ្ញវត្ថុ មិនមែនតនិកាបានលើកឡើងនៅក្នុងកម្មវិធីចុះអនុសរណៈយកយល់គ្នារវាងនាយកតកបរិធនបាលកិច្ចនិង CEO Master Club នៅថ្ងៃទី9កញ្ញាឆ្នាំ2022នេះថាការចែកអនុសរណៈយកយល់គ្នានៅពេលនេះមានសារៈសំខាន់ណាស់សម្រាប់ការពង្រឹងកិច្ចសហប្រតិបត្តិការ ដើម្បីត្រៀមខ្លួនទីញយកផលប្រយោជន៍នៅក្នុងបរិធនបាលកិច្ចក្នុងនោះសម្រាប់ជំហានដំបូងគឺចម្រុចបណ្ដធម្មតានិងផ្សព្វផ្សាយក៏ដូចជាការឆ្លើយតបរាល់សំណពយពាក្យព័ន្ធនៃដំណើរចុះបញ្ជីបរិធនបាលកិច្ចនៅក្នុងគោលដៅសម្រាប់ឲ្យបាននៃការយល់ដឹងកាន់តែទទួលលំទលាយនៅក្នុងវិស័យបរិធនបាលកិច្ចក៏ដូចជាវិស័យមូលបັດទាំងមូលអាដាមបន្តថាបរិធនបាលកិច្ចគឺជាយន្តការមួយនៃការបង្កើតនិងបង្កើនទំនុកចិត្តទៅក្នុងការធ្វើអាជីវកម្មដូចជានៅក្នុងប្រតិបត្តិការនៃលំហមូលធនហើយក្នុងនោះ តាមរយៈប្រតិបត្តិការលំហមូលធនយើងអាចពាក់ទាញទំនុកចិត្តក៏ដូចជាវិរយោបបន្ថែមរបស់វិរយោកិនតាមរយៈការចាប់ដៃគូយុទ្ធសាស្ត្រក៏ដូចជាការវិរយោបដោយប្រយោលនៅក្នុងវិស័យពាណិជ្ជកម្មនៅប្រទេសយើងដូច្នោះការសហការគ្នារវាងនាយកតកបរតនបាលកិច្ចនិង CEO Master Club គឺជាការពង្រឹងបន្ថែមធ្វើយ៉ាងណាឲ្យធរជននៅក្នុងស្រុកត្រៀមខ្លួនឲ្យបានរොចររនៅក្នុងការប្រាយនកាមួយនេះដើម្បីចាប់ដៃគូជាមួយនឹងវិនិយោគិនដែលជាសក្តានុពល ក្រោយពីនេះបង្កើតទំនុកចិត្តបរិធនបាលកិច្ចបានផ្ដោតនៅទំនុកចិត្តនឹងការធានាហានិភ័យនៅក្នុងប្រតិបត្តិការលំហូកមូលធនដែលក្នុងន័យនេះប្រតិបត្តិការតកតងទៅនឹងបរិធនបាលកិច្ចគឺសំដៅទៅលើការដំណើរដំណងកិច្ចយុទ្ធភ្លៅច្បាប់ដែលបរិធនបាលកិច្ចបានទាញយកឬក៏ហៅថាម្ចាស់ទ្រព្យធនផ្ដោតទ្រព្យសម្បត្តិដល់បរិធនបាលឬហៅថាអ្នកជួយចាត់ចែងទ្រព្យសម្បត្តិនៅក្នុងការមើលថែរក្សាជំនួសដើម្បីជាប្រយោជន៍ដល់ អត្ថកេហកៈឬក៏ហៅថាអ្នកទទួលប្រយោជន៍ការចុះអនុសាសនានៃការយោគយល់គ្នានេះគឺក្នុងកោដៅបញ្ជ្រាបការយល់ដឹងអំពីយន្តការប្រនបត្តិការបោទុនអាជីវកម្មអំពីការត្រៀមខ្លួនក្នុងការចូលរួមនិងការទាញយកផលប្រយោជន៍អំពីបោទុនអាជីវកម្មទៅដល់សមាជិកសមាជិកានៃ CO Master Club ទាំងអស់ហើយក្នុងកោដៅនេះគឺ អ្នកក៏បោទុនបាកិច្ចនឹង CEO Master Club នឹងសហការគ្នាតាមរយៈការរៀបចំការបំណុលមន្តាលនិងការផ្សព្វផ្សាយក៏ដូចជាការឆ្លើយតបរាល់សំណូមពរពាក់ព័ន្ធក្នុងដំណើរការបង្កើតនឹងចោះម្ជីបោទុនបាកិច្ចផងដែរ នៅក្នុងពិធីនេះលោកបណ្ឌិតអោមសេងបូរ៉ាស្ថាបនិក CEO Master Club បានបង្ហាញនៅសទ្ធិតិនិយមនឹងការបដញ្ញាចិត្តខ្ពស់ក្នុងការបញ្ជ្រាបនិងផ្សព្វផ្សាយដើម្បីលើកកម្ពស់ការយល់ដឹងអំពីវិស័យធនបាលកិច្ចដល់សាធរណជនជាពិសេសគឺសមាជិកគ្រូសា CEO Master Club ដែលជាមកចែកអជីវកម្មធនតូចនិងមធ្យមនៅកម្ពុជាឲ្យមានលទ្ធភាពនិងសមត្ថភាពស្មោះស្របដើម្បីរៀបចំខ្លួននៅក្នុងការចូលរួមក្នុងវិស័យបរធនបាលកិច្ចនៅកម្ពុជាក៏ដូចជាការពង្រឹងការគ្រប់គ្រងការរៀបចំនិងការធ្វើប្រតិ បັດការបរធនបាលនៃកិច្ចទី